อรุณสวัสดีมิบสุอรุณอนิยงกัญญามิมิญเยตาเนสดาบกรรมวิธีกปิดมดเดขมังจิตติกรุปนิจินิติกปิดมดเดขมังสมจูนเรื่องประวัติศาสตร์แถมเตี้ยปันง่ายนี้นั่งอมปัญญาเปลเรื่องตำเล่สำนักเสียนุในชนามปอนผมบุญรอยจัดสับหนึ่งบันติดสันปีพออมบานในใหญ่มกตอลอัตตมนหนึ่งไอ้มกตอลเปลตำเล่หายหายปฏิกรรมหรือก็ถ้าแหกกาเดลกองตอบเยอะกองหนึ่งไอ้บานเจงปรูโดยพระเอลขมมหนึ่งไอ้สำหรับกองตอบขมายเยอะบานอย่างงี้หายហើយបានបង្កើតកលែងជាច្រើនតំបន់ខាងកើតមុនគេនឹងឯងហើយនឹងតំបន់នានាទៅតាមស្រុកស្រែនឹងឯងដែលគេហៅថារំដោះនោះហើយអ៊ំតែងទៅហៅថារំដោះពីស្អីបាទរំដោះនឹងឯងបានប្រគល់អានឹងឯងឲ្យទៅខ្មែរក្រហមហើយខ្មែរក្រហមស្ាប់តែមានកងទ័ពយ៉ាងលឿនមានកងទ័ពយ៉ាងលឿនដែលបំពាក់ទៅដោយអាវុធដ៏ទំនើបទំនើបហើយណាវឹកវើនបានយ៉ាងងាយសិតតែក្នុងការដែលគេធ្វើសង្គ្រាមរបស់គេនឹងឯងដែលគេធ្វើនឹងគេហៅថាសង្គ្រាមរណសេរំដោះបាទសង្គ្រាមរណសេនឹងសង្គ្រាមរណសេរំដោះបាទคลายเต่าเชียนจังเกี่ยวกับแต่จอบอันนั้นแต่ขมายังจิตจันอัดเสื้อถ้าอัดเห็นในใจอัดเห็นที่มือก็อัดเห็นในใจถ้าหนึ่งหายได้บังการเต่าจิตขมายขามโน่หนึ่งหายได้นอมอ้อยขมายขามเมียนกำลังแน่មានកម្លាំងវាយមានកម្លាំងវាយឈ្នះលន់ណល់ឬក៏ខ្មែរខំលន់ឯងនឹងគេថាមានកម្លាំងវាយឈ្នះអាមេរិកបានហុយបើមើលទៅរូបភាពទៅគេថាយ៉ាងមែនបងអូនមិនថាចឹងហ៎ហុយតាមពិតហ្នឹងអាហ្នឹងគឺចឹងដែលបានបង្កើតឲ្យខ្មែរខំហើយបង្កើតឲ្យណែប៉ុលពតណែចេញមកត្រួតត្រានោះយើងឃើញត្រាប់អានឹងមិនអាចប្រកែកបានទេក៏ប៉ុន្តែមានរឿងមួយទៀតដែលគួរឲ្យចាប់អារម្មណ៍នឹងនៅត្រង់ថាដោយការឃោសនាសំអុយលន់ណល់នឹងឯងដល់កំពូលដល់កម្រិតមនុស្សល្មមមអត់ហ៊ានមាត់ទេបងប្អូនអត់ហ៊ានមាត់អត់ហ៊ានមកថាខ្លួននឹងគ្រប់គ្រងណែប៉ុលពតទេអត់ហ៊ានអត់ហ៊ានអត់ហ៊ានមកថាខ្លួននឹងឯងណែនៅខាងលន់ណល់អត់ហ៊ានមកទេពីព្រោះវាល្អាល្អមពេញជ្រុកយើងគឺថាតែនៅខាងលន់ណល់គឺហែងក្បត់ហែងតែនៅខាងលន់ណល់គឺហែងក្បត់ហែងតែនៅខាងលន់ណល់គឺនៅជាមួយនឹងអាចក្រពតនិយមអាមេរិកកាំងនោះគឺសិតតែក្បត់ពីព្រោះអាចក្រពតនិយមអាមេរិកកាំងនោះវិរងចាំតវៃខ្មែរយើងដើម្បីទម្លាក់សម្ដេចអូយើងលឺសូតាហ្នឹងដល់លឺសូតាហ្នឹងទៅញាក់មនុស្សជាច្រើននឹងញាក់បងប្អូនដើម្បីអំហ្នឹងអំនិយាយពីរឿងលន់ណល់កាលពីមុនអំនិយាយហ្នឹងក៏រៀងប្រយោលប្រយោលទេមិនសូវជាហ៊ាននិយាយនឹងឲ្យវាចំមិនណាណានោះទេអំរកខំផឹងរកមើលតើគាត់នឹងបានធ្វើអីគាត់នឹងអំពើអាក្រក់របស់គាត់ដែលបានធ្វើនឹងអំជឿថាគឺគាត់ដឹកអាវុធដល់ពួកគាត់កាន់ទៅហ៊ានបងប្អូនគាត់កាន់ទៅហ៊ានគាត់ដឹកអាវុធណែទៅឲ្យយកកងហើយនឹងផ្គត់ផ្គង់អីវ៉ាន់អស់ហ្នឹងពីព្រោះអាការអស់ហ្នឹងវាត្រូវធ្វើតាមទាហានហូច
អាប្រតិបត្តិការទាហានដែលធ្វើហ្នឹងមិនមែនធ្វើដោយខ្លួនឯងបានទេមិនអាចធ្វើហ៊ានធ្វើអញ្ចឹងបានទេតោក្បត់ជាតិគឺថាបាញ់ចោលបងប្អូនអានោះបានខោតក្បត់ជាតិមែនដល់អញ្ចឹងទៅគឺអ្នកណាដែលឲ្យធ្វើកើតអាហ្នឹងឲ្យធ្វើហ្នឹងគឺរដ្ឋាភិបាលទាំងមូលរដ្ឋាភិបាលខ្មែររដ្ឋាភិបាលសង្គមនិយមរដ្ឋាភិបាលរបស់សម្តេចជាអនុនឹងទាំងមូលតែម្ដងដែលធ្វើហ្នឹងដល់និយាយអញ្ចឹងទៅមនុស្សញាក់បាត់សន្តិសន្តិទៀតហើយញាក់អីអាពាក្យថាហ៊ាននិយាយថាសម្តេចជាអនុខុននឹងគឺថាញាក់ដល់បងញាក់ដល់បងបងប្អូនញាក់ដល់បងមិនយ៉ាងសង្គមខ្មែរទាំងមូលអើលើកលែងតែលើកលែងតែណាខាងខាងខាងសម្តេចហ៊ុនសែនហេងចម្រិននៅចំនួនណានៅចំនួន80ទៅណា91 92 93ហ្នឹងផែជាដល់91ផែជាដល់91 10ឆ្នាំដែរខាងនឹងឯងណាខាងនឹងឯងហ៊ាននិយាយហើយហ៊ានកាត់ទោសជាអនុទៀតបងប្អូនចាំទេខាងនោះឯងហ៊ាននិយាយហើយហ៊ានកាត់ទោសជាអនុទៀតដែលអំចាំសូមបីតាកាត់ទោសជាអនុកាលនឹងឯងអ្នកដែលឆ្លាញ់ជាអនុនៅក្នុងនឹងឯងនឹងក៏អត់ហ៊ានមាត់ដែរពីព្រោះណាអ្នកនោះឆ្លាញ់ជាអនុក៏ឆ្លាញ់ប៉ុន្តែអំចង់និយាយថាមិនអញ្ចឹងគេមានអាហេតការនឹងទៅទៀតក៏ប៉ុន្តែបងប្អូនសង្កេតមើលណាការពិតណាអ្នកដែលខ້ອຍមកនេះអ្នកដែលខ້ອຍមកនេះនិយាយណែហ៊ាននិយាយមិនល្អពីរឿងសម្តេចជាអនុអាចមានរឿងអាចពិបាកណែវាដូរទៅអញ្ចឹងស្រុកយើងវាដូរនោះសែនដូរអ៊ំគាត់និយាយថាបាត់បែនទៅតាមនឹងអឺដល់ចង់ទៅអមនឹកឃើញរឿងមួយកាលដែលអមទៅមកដល់ស្រុកអាមេរិកអមមកដល់ស្រុកអាមេរិកភ្លាមអមធ្វើការភ្លាមបងប្អូនអមធ្វើការតាំងពី1ម៉ោងណា2ដុល្លារ10សេនកាលនោះឯងគិតទៅវាចង់មួយជា10ហើយឥឡូវនេះណា2ដុល្លារ10សេនហ្នឹងណាអមធ្វើការភ្លាមតាំងពីមកយកឃើញទៅណាគ្រាន់តែចេញពីជំរំផ្លែតអមធ្វើការភ្លាមបានហៅលុយបានខ្លះភ្លាមហើយណែក្រោយមកនឹងអ៊ំទៅធ្វើការនៅកន្លែងណែហាងឡាននឹងអ៊ំទៅធ្វើណែដូរភេងដូរអីឲ្យគេនឹងផគេថាណែជួយចេះទៅជឿងឯណាអញ្ចឹងណែដល់ចឹងទៅបានអាការនឹងធ្វើទៅអឺអ្នកដែលជនជាតិអាមេរិកកាំងដែលពេលខ្លះអង្គុយនិយាយគ្នាអអត់មានអត់បាននិយាយគ្មានសន្តានអីគ្នាច្រើនណាណាអពួកណាមកចិមអ្វីពួកអីហ្នឹងគេនិយាយដល់គេថាគេសួរណាអូណាណាឯងមកពីកម្ពុជាហ្នឹងណាថាអឺបាទហ្នឹងណាអ៊ីណានិយាយចឹងឬសូសាច់ណាសាច់រឿងនៅកម្ពុជាហ្នឹងដូចជាណាមិនចូលល្អសោះហុចណែគេថាតាពិតទៅណែតាមពិតទៅណែអាមេរិកកាំងមិនត្រូវលោកដៃចូលទៅណែអិនដូចិនសោះមែនទេគេទាំងអស់គ្នានឹងគេសរុបឃើញថាអញ្ចឹងដល់មកគេនិយាយមកអ៊ំនឹងអញ្ចឹងហើយដល់គេនិយាយមកអ៊ំនឹងអញ្ចឹងហ្នឹងណែអ៊ំឆ្លើយថាមិនដឹងទេអ៊ំមិនឆ្លើយថាទេអមេរិកកាំងទៅទៅចឹងអត់ទេអត់ឆ្លើយចឹងទេបងប្អូនអ៊ំឆ្លើយថាបាទចឹងមែនអ៊ំឆ្លើយតែប៉ុណ្្នឹងតែក្នុងចិត្តអ៊ំអត់យល់ស្របរឿងនឹងទេអ៊ំអត់យល់ស្របរឿងនឹងទេពីព្រោះអ៊ំចាត់ទុកថាអាមេរិកកាំងទៅឥណ្ឌូចិននឹងគឺដើម្បីតែមិនមែនចាត់ទុកគឺជាការពិតទៅទៀតបាទបងប្អូនអាមេរិកកាំងទៅនោះគឺទៅគ្មានដល់អីគឺទៅក្រោយពេលសង្គ្រាមក្រោយពេលសង្គ្រាមណែសង្គ្រាមកូរ៉េពីព្រោះសង្គ្រាមកូរ៉េនឹងឯងដែលបានធ្វើឲ្យអាមេរិកកាំងភញនៅឆ្នាំ1950ទៅដល់53ហ្នឹងបានធ្វើអាមេរិកកាំងភញថាអី
ាសាទនៃកុម្មុយនីស្តនេះនៅអត់នៅស្ងៀមមែនហ្មងគឺថាចែកគ្នាចែកគ្នាសិនហើយចាំដោះស្រាយអានឹងទៅតាមនឹងនៅឆ្នាំ1950នោះណាគេចែកគ្នាតាំងពី45មក50នេះគេចែកគ្នាណែខាងជើងវាបានជាអញ្ចឹងទៅហើយនឹងចែកគ្នាខាងជើងហ្នឹងបងដោយអូនបានជម្រាបមកហើយតាមពិតណាបើអាកូរ៉េអាកូរ៉េទាំងមូលនឹងឯងគឺដោយសារតែអាមេរិកកាំងទេដែលបានរំដោះកូរ៉េនោះមិនមែនសូវៀតទេសូវៀតនេះជាកងទ័ពដែលគេឲ្យមកពីខាងជើងមកទទួលនៃការដាក់អាវុធដោយសារតែជាសម្ព័ន្ធមិត្តជាផ្នែកមួយរបស់សម្ព័ន្ធមិត្តហើយដល់ពេលទុកដោះស្រាយនឹងដោះស្រាយមិនទាន់ហើយដោះស្រាយមិនទាន់កើតនឹងឯងអានោះវាយក្ដូងយកសិទ្ធបង្រួបបង្រួមជាតិហើយបងប្អូនឃើញស្រាប់ហើយបង្រួបបង្រួមជាតិដោយអ៊ំបាននិយាយជាគំរូឲ្យហើយថាប្រសិនបើយើងឧបមាថាប្រសិនបើកូរ៉េខាងជើងណែចូលខាងអាមេរិកហើយក្រែងដំបងចូលខាងកុម្មុយនីសវិញតើយើងនឹងឃើញណែលទ្ធផលរបៀបណាដោយឥឡូវយើងប្រវល់យ៉ាងទៅវិញណាអានឹងគឺថាអត់បាច់ពិបាកទេមិនមែនត្រឹមតែកូរ៉េទេបងប្អូននៅគ្រប់ទីកន្លែងទាំងអស់នៅគ្រប់ទីកន្លែងទាំងអស់គឺអោយតាកុម្មុយនីសទៅប៉ះគឺអលុតអលីហិនហើយខ្លោយផ្សាគឺយ៉ាងតិចណាបន្សល់ទុកនៅវប្បធម៌ប្រជាបន្សល់ទុកនៅវប្បធម៌ណែណែវប្បធម៌ណែកាន់កាប់ប្រើតាមណែរចនាសម្ព័ន្ធរបស់កុម្មុយនីស្តនឹងឯងគឺក្តោបក្តាប់ចឹងទៅមកអូខេខកគ្នានៅត្រង់ពេលដែលអ៊ំមកជាជនភៀសខ្លួននៅស្រុកអាមេរិកនឹងឯងគេនិយាយចឹងអ៊ំហើយមិនមែនតែម្នាក់នឹងទេបងប្អូនមិនមែនតែម្នាក់នឹងទេអ៊ំជីឡានជាមួយនឹងក្រុម NGO ហើយនឹងជាមួយនឹងពួកខ្មែរម៉ារីនខ្លះនឹងកាលនឹងឯងណែផ្លែថ្មីថ្មីនឹងជីឡានពី San Diego មកណែ Los Angeles នឹងមានពួកម៉ារីនពួកម៉ារីនឯកម៉ារីននៅសុកណែអាមេរិកនឹងគេជាប់នៅនឹងទៅច្រើនទៅនៅ San Diego ហើយអ៊ំទៅនឹងជួបនេះណាក៏គេប្របួលមកក៏មកជាមួយគេមកនឹងឯងមានម្នាក់នោះឯងគឺជាភ្នាក់ងារខាងក្រសួងការបរទេសរបស់អាមេរិកនឹងឯងនៅក្មេងដែរអគេនិយាយទៅអំនិយាយសរសើរពីសង្គមអាមេរិកអីចឹងទៅគេសន្ធប់ដាក់អំវិញដូចថាគេថាអំនឹងអត់ដឹងអីទេមិនដឹងថាសង្គមនេះណែសង្គមនេះយ៉ាប់អីណាដែរណាចឹងហើយណាជាពិសេសអំចាំណាអំនឹកឃើញអំចាំរឿងមួយទៀតដែលអំច្បាស់នឹងបងប្អូនអំណែនិយាយគ្នាទៅវាមានម៉ារីនមួយនឹងអំភ្លេចឈ្មោះបារាយម៉ារីននឹងអាម៉ារីនពួកម៉ារីនបងប្អូនដឹងស្រាប់ហើយគឺសិតដបដប់ពីស្រុកខ្មែរណាឬក៏សកលវិទ្យាល័យស្រុកខ្មែរដែលគេមានសាក់សិតតែពួកមានសាក់ដែលមកវឹកវើនៅស្រុកអាមេរិកនឹងឯងម្នាក់នឹងគាត់ស្រាប់ដល់គាត់និយាយថាអេងស្មានថាអាមេរិកគ្រាន់បើតាមពិតអាមេរិកជាពាក់លុយគេថាពាក់លុយស្រុកនៅខាងនោះនិយាយស្រុកណែស្រុកណែអាមេរិកឡាតាំងណាមួយនេះថាមើលកសែតទៅឃើញអាមេរិកពាក់លុយគេតាហើយអំវាភ្ញាក់ស្រឡាំងកាំងឡាខាងនោះថាអាមេរិកពាក់លុយគេណោះតាមពិតខាងនោះអាមេរិកអត់មានពាក់លុយគេទេបាទបងអត់មានទេក៏ប៉ុន្តែនៅពេលនោះឯងអំចាំច្បាស់ថាអាគាត់នឹងឯងជាបញ្ញវន្តខ្មែរចោទថាអាមេរិកពាក់លុយគេតែអ៊ំជឿទៅព័ត៌មាននឹងថាអញ្ចឹងមែនក៏ប៉ុន្តែអ៊ំតែអ៊ំយកមកគិតថាអឺមិននឹងជាពាក់យ៉ាងម៉េចទេណោះប៉ុន្តែយ៉ាងណាក៏ដោយអានេះមហាសថៃណាបើជាពាក់ក៏វាគ្មានរឿងធំដុំណាអ៊ំគិតឃើញថាអញ្ចឹងប៉ុន្តែខ្មែរបញ្ញវន្តចំនួនឆ្នាំ1975នឹងវានិយាយអញ្ចឹងដោយវាជឿជានៅក្នុងថ្លើមប្រមាត់បេះដូងទាំងរោមជើងរោមដៃរបស់វានឹងគឺថាអាមេរិកមិនមែនអស់ចាណាណាទេវាលុយគេណាវាជឿថាអញ្ចឹងអូខេអំសំជម្រាបណាហើយរឿងទាំងអស់ហ្នឹងដោយអំនិយាយមិញអញ្ចឹងអំឆ្លើយទៅតាមចូលស្ទឹងតាមបាត់យើងវានៅខ្ចីពេកណាចូលស្ទឹងតាមបាត់តែសភាពខុសគ្នានឹងនៅត្រង់ថាក្រោយពីនឹងមក
ฉันแปดสัปลายกันลาหมอกนั่งอมกึถาเฮียนนิเยตาเฮียนบะสายตาจังตะมองโดยสาไอบางคนโดยสาแต่โนก็ได้เมียนสุดสายเพียบในกาบังใจมาเตะนั่งอ่ะบานปอดอลออยอมนั่งเองโรคเคยกาปิดกันแต่ประสาลางโรคเคยกาปิดกันแต่ประสาลางโดยนโยบายสิทธิ์ในการบัญชีมาเตะนั่งอ่ะจะเรื่องสำคัญไกลนาสำคัญนกนุ่งนกโกนาโดยนกโกนาได้อมสังเกตเมื่ออมจืออมถ้าอมชายใจคือถ้าเมียนแต่นกโกได้นะดอกดาวเต่าดอยสิทธิ์ในการบัญชีมาเตะให้นั่งบานบังคับอ่อยเมียนยุติทอไปเลือดครามนั่งเตะได้จำรานดูดล้อหายสกสารบานอ่อมแมนแตนนี่จะกลับไปตอนเย่ยังแล้วเวนเคยน่ะปาร์ตเมนต์มวยเทียบปีประเทศเกาหลีขังตะบงได้ตบหนึ่งใจหมอกใหม่นั้นกูเอาไปคลายนั้นคือจนบาร์ตเต้มวยได้เกโจตกนุ่งประเทศเกาหลีขังเชิงนั่งไอ้เกเมียนซัวเต่าปปุ่นเนี่ยได้น่ะปุ๊บเนี่ยสก๊อตไอ้คลาบานไอ้ยังนั่นเราเปิดโอกาสติงตัวเด็กเก็บานเด็กเก็บานนั่งเองปุ๊บเนี่ยสก๊อตนกนุ่งประเทศของเราขังจึงจะเจ้าอนเหมือนแต่นั่งดอยซาแต่กาปงวุเต่าดอยปุ๊บเกนั่งบานบันดาลอ้อยเนี่ยสก๊อตเกเชื่อถ้าบ้านจีเมียนสังเกตจะมวยนั่งอเมริกแมนก็เรียกหางเชิงนั่งกำติดอเมริกบ้านหายก็เรียกหางเชิงนั่งนู่นโรบานฉลองกัดสังเกตมปะมาโนจมูกนั่งอเมริกหายก็เรียกหางเชิงนู่นโรบานนั่งเจี๊ยกกำนิดโรบะเนี่ยสก๊อตจะจราโนนั่งก็เรียกหางเชิงบ่าวปนเฮ้ยอ่านนั่งตามปอดมีนโรบะเนี่ยบกกลเลยนะบกกลได้เกโจตอขนมประเทศเกาหลีนั่งไอ้เกจังบอกให้เกบานจะเซไปเรื่องนั้นพูดว่าเกพญะพะอัลไทยเนี่ยปุ๊บเกาหลีขังเชิงนั่งไอ้เพี้ยชราเนี่ยเกมีจำนวนท่านจังบางคนให้มวยเทียดอมเนี่ยได้เกยิ้มอมได้ลือนึกอมจังจำเรียบบางคนนั่งคือถ้าเกนี่ยิ้มถ้าก็เรียกหางเชิงขนมมวยชะน้ำมวยชะน้ำเนี่ยมนุษย์สลับโดยซาแต่เตะใช้หายเกิดเต้ารถโจลเต้าขนมเตะหนังเองดำใบเต้ายกรูปถอดมหาเมฆกุฏิระบักเกนหนังเองปีโพรูปถอดระบาดมหาเมฆเตระบาดเกนังเองไอเหล่านี้มีใบกาลปิมนมีตะมวยเด็กกาเปดามตะโบมีตะมวยเด็กคือเนี่ยดามเกนังกึมเอลสงในยืนสกอลหายอมสกอลโอ้ต่างปิชนำในหาพลายนังสกอลชมวนังจบานะบางคนกอดชมวนังจบานะกึมเอลสงให้คอยมอกมันกึมจงเอลนังจะโกนระบาดกึมเอลสงหายไอเหล่านี้เกมีหูมวยเตียนนังคือรูปกึมจงอุ่นนะคือจะเจ้าระบักกึมอุ่นส่งนะก็จะใบใหญ่คือจะสั่นตะเตวงคือจะกิดดักเต่าบังเปะในกาในกากรุกรองระบักเกนึงเต่าตามกาบังกาเรื่องเปรย์เซนอ่อยเคยถ้าคือจะกลัวซาปุยปงบงตะโกดอมหาอจาจะนักมีนคนตะลุยจีดไอ้นะยังเต่านะนั่นนะโอเครูปถอดอ่อนนั้นเกิดเพลิงใช้นั่งนะเกิดทำมาชนะมาชนะนั่งมันนึกได้เต้าโจเต้าคำพังเพียยิ้มยกรูปแปรมหาแม่เตระบักเกดอกอาจารย์นั่งอ้อยบานอาจารย์นะบางคนไปพบโลกเยอะโมตอลสมัยนี้หายน่าสมบูรณ์จะได้ไม่ได้จังให้ได้ก่อนจังอ๋อคนให้ได้ก่อนจังบัดอาให้ได้จังนั่นคือหมอกอัมพีกาได้เก็บปงโว
ខួរក្បាលរបស់មនុស្សនៅក្នុងនគរដែលគេខ្ទប់នឹងមិនឃើញទេនគរកុម្មុយនីសទាំងឡាយនោះគឺគេខ្ទប់គេខ្ទប់មិនអោយមនុស្សចេញគឺថាតាចេញគឺសឹកតែទូក្បត់ដល់ចឹងគេសម្លាប់ចោលឯណាដើម្បីគេបោះចេញហូចអាមនុស្សនៅក្នុងនឹងហ្នឹងក៏គេហាមប្រាមមិនអោយមនុស្សនឹងឯងណាជួបអ្នកដតីដែរគឺថាដើម្បីផ្សព្វផ្សាយព័ត៌មាននឹងឲ្យវាឆ្អែតឲ្យវាឆ្អន់ឲ្យវាជឿតារឿងតាមួយនឹងគឺថាវាតល់តែកុំឲ្យគេឮអីទៅទៀតឃើញទេនេះជាមធ្យោបាយនៅក្នុងនគរកុម្មុយនីសនគរណាកូរ៉េខាងជើងជាពិសេសហ្នឹងហូចរុស្ស៊ីហ្នឹងចង់ធ្វើចឹងដែរប៉ុន្តែធ្វើវាមិនកើតពីព្រោះតកាលណានគរនឹងបានឯករាជ្យហើយមនុស្សនឹងគេស្គាល់គេភ្លក់រសជាតិនឹងហើយគេតែងតែរត់ចាញ់ហើយដូច្នេះបានជាពិបាកគ្រប់គ្រងនៅសល់តែអំពើនៃប្រជការរបស់រុស្ស៊ីនឹងឯងដែលធ្វើនោះទេបាទនិយាយរឿងនឹងនឹងគឺចង់បញ្ជាក់បងប្អូនថាទោះបីទស្សនៈអ្នកដែលជំទាស់យើងនឹងឯងជឿឬយើងជឿឬក៏មិនជឿយើងត្រូវអនុញ្ញាតឲ្យទស្សនៈនោះឯងវាមានសេរីភាពក្នុងការបញ្ចេញបានវាមានជម្រើសនេះគឺថាអត់មានជ្រើសរើសអីអត់មានជៀសបានតែមករឿងនឹងបងប្អូនអត់មានជៀសបានតែមកតាំងចឹងទៅបានជាអ៊ំនឹកឃើញរឿងនៅស្រុកខ្មែរអ៊ំជឿថាការដែលលុបចោលរដ្ឋយោជាច្រើនហើយនឹងបិទអាស៊ីសេរីបិទណែ VOA អស់ហ្នឹងអ៊ំជឿថាជារឿងមិនត្រូវដាច់ខាតហើយដោយប្រើមធ្យោបាយចោតប្រកាន់ថាវាពាក់ព័ន្ធទៅនឹងរឿងអាមេរិកនឹងឯងខົບខិតគ្នាដើម្បីធ្វើនយោបាយទម្លាក់សម្ដេចហ៊ុនសែនគឺជារឿងមិនពិតដែរគឺជារឿងមិនពិតដែរវាអត់ដែលមានមធ្យោបាយហ្នឹងហើយវាអត់មានមូលហេតុអីណាទៀតហ្នឹងដើម្បីណែទៅទម្លាក់ហ៊ុនសែននោះទេហើយការគ្រប់គ្រងរបស់ណែជីវិតរបស់ណែសម្ដេចហ៊ុនសែនហ្នឹងអាមេរិកនឹងរ៉ាណាបានឲ្យថាបានសុកទៅសុកខ្មែរហ្នឹងប៉ុណ្ណឹងវាបានហើយពីព្រោះពិភពលោកទាំងមូលហ្នឹងវាចងាញចងាងជាងនឹងច្រើនវាទេអមមែននិយាយហ្នឹងថាសុកខ្មែរយើងល្អអត់ចោះទេអមគាត់យ៉ាងនិយាយថាបញ្ហារបស់ពិភពលោកហ្នឹងឯងដែលវាមានបញ្ហាជាច្រើនដែលអាមេរិកត្រូវកលែកមើលហ្នឹងឯងវាច្រើនជាងអីទៅទៀតមិនមែនរឿងទៅទម្លាក់ហ៊ុនសែននោះឯងវាជាអត្ថភាពនោះទេហេតុដូច្នេះរឿងនឹងគឺមិនពិតទេអត់ត្រឹមត្រូវទេហូចចោះនិយាយថាកម្មសិក្ខានិយាយហ្នឹងបាទកម្មសិក្ខានិយាយហ្នឹងអ៊ំជឿថាអ៊ំហៅថានិយាយមិនដឹងអីនិយាយប៉ភ្លីប៉ភ្លើអំថាអញ្ចឹងទៅទៀតផងណាថាអញ្ចឹងឲ្យវាទៅទៀតផងណាណាហើយណាជាពិសេសបងប្អូនខ្លះដែលជឿថាអំនឹងជាអ្នកណាសមាជិកគណៈបកណាស្អីណាបកណាគណៈបកណាខ្មែរសង្គ្រោះជាតិអីហ្នឹងណាណាអំអត់ដែលមានទេហើយក៏មិនដែលមានអីទេអត់ថាអំអត់ចាំបាច់ប្រឹងប្រកែកទេរឿងអស់ហ្នឹងជានយោបាយដែលអំមិនសូវជាចូលចិត្តទេគាត់ថាគេធ្វើអីធ្វើទៅតែប៉ុណ្ណឹងទេក៏ប៉ុន្តែអំចង់ជូនយោបល់ហ្នឹងថាកម្មសិក្ខានិយាយហ្នឹងប៉ភ្លីប៉ភ្លើមិនដឹងអីវាបណ្ដាលឲ្យកើតការណកប៉ុន្តែសំកម្មសិក្ខានិយាយហ្នឹងវាខំមានវាបើនិយាយអូវាមែនតើវាគ្មានរឿងស្អីទៅចាប់អាគាត់នឹងនោះទេសួរថានិយាយវាមិនត្រូវនិយាយអញ្ចឹងវាមិនត្រូវវានយោបាយរបស់អាមេរិកវាគ្មានធ្វើអញ្ចឹងទេហើយវាមិនមែនអញ្ចឹងទេក៏ប៉ុន្តែសម្ដេចហ៊ុនសែនខ្លួនឯងក៏ដឹងដែរប្រើឱកាសនឹងឯងប្រើលេះនឹងតែម្ដងដើម្បីបលេះចោលឲ្យវាដាច់អស់លីងប
អំក្រាន់តែចង់និយាយថាការដែលព័ត៌មានបរទេសទៅក្នុងស្រុកខ្មែរហ្នឹងមិនមែនទៅដើម្បីទៅនិយាយអំពីរឿងការដឹកនាំល្អរបស់នគរនឹងទេបងប្អូនការដឹកនាំល្អរបស់នគរនឹងគឺជានីតិរបស់អ្នកដឹកនាំនគរណាក៏ដោយនីតិរបស់អ្នកដឹកនាំនឹងគឺត្រូវដឹកនាំល្អអ្នកព័ត៌មានគេមែនទៅទៅនិយាយពីព្រោះទៅនិយាយអាដឹកនាំដែលល្អនិយាយថាដឹកនាំល្អតដែលនឹងវាបានការអីអ្នកព័ត៌មានអ្នកអីទាំងអស់ហ្នឹងគេត្រូវនិយាយពីអ្វីដែលវាទាស់អ្វីដែលវាខុសព្រោះគេនិយាយអ្វីដែលវាខុសហ្នឹងទោះបីគេនិយាយអ្វីដែលវាខុសហ្នឹងទោះបីជាវាខុសហ្នឹងវាទើសចិត្តយើងយើងត្រូវទ្រាំឲ្យបានដោយអំនិយាយអញ្ចឹងអំបទោសណែអឺទានាធិបតីដូណាល់ត្រាំនឹងឯងណែអឺបើនិយាយពីស្រុកអាមេរិកសប្តាហ៍នេះវិញបងប្អូន90%កាច់មូលនិយាយតែប្រទេសប្រាកាច់មូលក៏ប៉ុន្តែដូណាល់ត្រាំអត់មានដូចថាអត់មានសិទ្ធិទៅចាប់គេអត់មានសិទ្ធិទៅដេញគេចេញអត់មានសិទ្ធិទៅបិទប្រហោងរបស់គេនោះទេអត់ទេអំចង់និយាយថាអាសិទ្ធិនៃការបញ្ចេញមតិនឹងជួនកាលស្រុកខ្លះនឹងមើលឃើញថាសិទ្ធិនៃការបញ្ចេញមតិនឹងវានាំឲ្យរញ៉េរញ៉ៃអនាធិបតេយ្យណែអត់ការេញ៉ៃញ៉ៃអនាធិបតេយ្យយើងជឿថាអញ្ចឹងដែរកាលពីមុននឹងអំជឿថាអញ្ចឹងដែរថាដល់កាលណាបដ ாய் ឲ្យវាសេរីពាក្យវាញ៉ៃញ៉ៃហាមិនមែនទេអំជឿថាមិនមែនទេពីព្រោះថាត្រូវហើយយើងដែលមិនធ្លាប់យើងមើលទៅឃើញហាក់ដូចជារញ៉េរញ៉ៃក៏ប៉ុន្តែយើងត្រូវមើលចាស់យើងត្រូវមើលថាហូចចោះស្រុកដែលចម្រើននឹងឯងអពុស្រុកដែលចម្រើននឹងឯងដែលយើងមើលទៅឃើញថាសុទ្ធតែផ្ដើមឡើងដោយសិទ្ធិនៃការបញ្ចេញមតិនឹងឯងពេញបរិបូរហើយដំបូងឡើងវាពិបាកដែរវាស៊ីសងទៅលើរលកណែសង្គមនឹងរបៀបណាអីចឹងឯណាក៏ប៉ុន្តែណែគឺសុទ្ធតែដុះដាលដោយសារតែសិទ្ធិនៃការបញ្ចេញមតិនឹងផងដែរហើយដោយសារអាសិទ្ធិនៃការបញ្ចេញមតិនឹងឯងដែលមានសេរីភាពពេញទីចឹងទៅចំនួនវាតិចទៅវិញចំនួនដែលកើតឡើងនឹងគឺកើតឡើងដោយសារតែរឿងប្រជាដោយនៅស្រុកអាមេរិកនេះចំនួនសពថ្ងៃដែលកើតឡើងមិនមែនដោយសារតែការបញ្ចេញមតិនឹងឯងច្រើនទេមែនទេតែចំនួនដោយសារតែការបន្លំការបោកប្រាស់បន្លំរបស់ពពួកឆ្វេងដែលខំប្រឹងបំពោងហើយប្រើអានឹងឯងឲ្យគេទៅខ្ទប់អាសិទ្ធិនៃការបញ្ចេញមតិមែនតែនឹងទៅវិញណែវាចេះទៅវិញវាកើតឡើងចេះទៅវិញអានឹងជាបាតុភូតថ្មីមួយទៀតរបស់អាមេរិកហើយបងប្អូនតាមពិតនឹងការដែលបញ្ចេញមែនតែននឹងឯងវាបានបង្កើតឲ្យបរិយាកាសនឹងវាធូរស្រាលទៅវិញពីព្រោះជាច្រើនដងដែលអំស្គាល់នៅស្រុកនេះនឹងឯងគេនិយាយអំពីដែលអំស្គាល់នៅស្រុកនេះឯងគេនិយាយអំពីថា we agree to disagree ណា we agree to disagree ណានៅក្នុងរ៉ាឌីយ៉ូណែអំតែងតែស្ដាប់នឹងមានប៉ុស្តិ៍អាស្ដាំមួយនោះឯងអាស្ដាំអានឹងអំហៅថាស្ដាំយ៉ាប់ប៉ុន្តែវាចេះខ្លាំងបងប្អូនវាចេះពីព្រោះដោយរឿងប្រវត្តិសាស្ត្ររឿងច្បាប់នឹងវាប្រកែមែនតើក៏ប៉ុន្តែឲ្យតែអ្នកដែលទូរស័ព្ទចូលនឹងឯងណែតោះនឹងវាហើយមាននានាការឆ្វេងចាញ់មកនឹងវាសំធប់ដាក់គេឯណានឹងបាត់ទៅហើយគេនិយាយឡើងកើតគេឈប់ទៅគេឈប់និយាយទៅអំបានមកគេឃើញថា
ទាំងឆ្វេងទាំងស្ដាំនឹងមាននិន្នាការជ្រុលហួសនិយមសុទ្ធតែបំផ្លាញបំផ្លាញនៅត្រង់ថាអរយោដែលអំយាយមិញនឹងឯងអានឹងវាធ្វើអញ្ចឹងនឹងឯងវាបានបង្កើតប្រជាមិត្តបាត់ហើយអ្នកដែលគេខំប្រឹងទូរស័ព្ទមកទាស់នឹងវានឹងគេចង់បង្ហាញនៅទស្សនៈរបស់គេដែលគេឃើញថាដែលគេឃើញគេចង់បញ្ជាក់ថាណែអ្នកឯងខុសទេខ្ញុំយល់ឃើញថាចេះអានឹងមានអីបងប្អូនអានឹងមានអីអត់អីទេហូចតាមពិតណាការដែលយើងទាស់គ្នានៅក្នុងផ្លូវនយោបាយនៅក្នុងស្រុកណាយើងទាស់គ្នានឹងឯងបើសិនជាគេដើរអញ្ចឹងគេឃើញអញ្ចឹងពីព្រោះណែ2-3 អ្នកនៅខាងស្ដាំនៅរដ្យោដែលអ៊ំស្គាល់អ៊ំស្ដាប់នឹងឯងជាច្រើន2-3 អ្នកនឹងឯងគឺថាគាត់ល្អនោះល្អមែនតើដែលអ៊ំបាននិយាយថារហូតដល់ពេលគាត់និយាយបញ្ហាខ្លះគាត់ថាគាត់ហាមអ្នកដែលយល់ស្របមែនហាមសូមបងអ្នកដែលយល់ស្របនឹងកុំឲ្យហៅចូលសូមឲ្យហៅតែអ្នកដែលចំទាស់នឹងឯងចូលហើយអ្នកដែលទាស់នឹងខ្លះនឹងចូលទៅចង្ងេញចង្ងាងឌីលអីណាចឹងប៉ុន្តែគាត់ធំបានគាត់ធំបានធំបានរហូតដល់ទីផុតទៅគាត់ថាអូខេ you entitled to your opinion we agree to disagree ទីផុតទៅនៅពេលដែលគាត់បញ្យល់ទៅខាងនោះមិនព្រមទទួលណាគាត់ថាចឹងគាត់ថាអ្នកឯងមានសិទ្ធិក្នុងការបញ្ចេញមតិរបស់អ្នកឯងក៏ប៉ុន្តែឥឡូវនេះមកដល់ចំណុចនេះយើងទាំងពីរអ្នកបានយល់ព្រមគ្នាថាយើងមានទស្សនៈមិនដូចគ្នាទេហួយដល់អញ្ចឹងទៅគេអត់បង្កើតប្រជាមិត្តទេបងប្អូនគេអត់បង្កើតប្រជាមិត្តទេអត់បង្កើតប្រជាមិត្តនឹងឯងថ្ងៃណាមួយគេអាចត្រូវរើគ្នាបានទោះគ្នាដោយអំតែងតែនិយាយថាទោះគ្នាទៅដោយនយោបាយគឺជារឿងដែលមិនត្រូវប្រកាន់គ្នាមិនត្រូវចាប់ដាក់គុកមិនត្រូវចោទប្រកាន់ផ្សេងផ្សេងនោះអត់ទេអំជឿថាយើងវប្បធម៌របស់ស្រុកយើងនោះវាអត់ដែលមានអាហ្នឹងវាអត់ដែលមានអាហ្នឹងដល់ចុងទៅវាចេះតែទៅហូចអ៊ំមិនដែលទៅទេបងប្អូនអ៊ំទៅចេះទៅវិញទៅទៀតផងដូចជារឿងថាជាច្រើនដងអ៊ំលឺសូសម្ដីរបស់គណៈបកប្រឆាំងជាច្រើននឹងអ៊ំតែងតែនិយាយថានិយាយនឹងវាអត់ប្រយោជន៍ទេទោះណែណែនិយាយដូចថានិយាយប្រមាថការទៀនសម្ដេចអីចឹងអ៊ំថាអារឿងនឹងវាអត់ត្រឹមត្រូវហើយអត់ត្រូវធ្វើអញ្ចឹងមិនត្រូវធ្វើអញ្ចឹងអ៊ំវាបានអ៊ំក៏ពូជណែគេហៅថាពូជជ្រុលហួសនិយមណែចេញមកចឹងដែរណែកាលពេលមុននោះណាក៏ប៉ុន្តែពេលនេះអ៊ំជឿថាអ៊ំធំធាត់អ៊ំណែអ៊ំចាស់ទុំមែនចាស់ទុំនឹងណែហើយអត់ថ្មងហើយណែបានឈប់និយាយមែនទេដែលកាលដែលអ៊ំមិននិយាយអាចឹងចឹងពីព្រោះវាមានអាធរគេហៅថាសំហេតសំផលអ៊ំអត់ដែលចូលរួមអត់ដែលព្រមអត់ដែលជឿអត់ដែលគ្រប់គ្រងគណៈបកប្រឆាំងដែលប្រើពាក្យណែថ្មាស់តេះឌៀលសម្ដេចនឹងណែចេះសម្ដេចនឹងចុះអីណាសំទោអ៊ំមិននិយាយអាហ្នឹងវាមិនវាអត់ព្រោះស្ដាប់អ៊ំអត់ដែលជឿអាហ្នឹងទេគឺមិនត្រឹមត្រូវកុំប្រើអញ្ចឹងដែរក៏ប៉ុន្តែឥឡូវនេះស្រាប់តែមើលឃើញសម្ដេចទៅចោទថាកម្មសខាហ្នឹងក្បត់ជាតិអ៊ំថាអត់ត្រូវទេអត់ត្រូវទេមិនមែនទេហូចសុំសម្ដេចអ៊ំជឿថាសម្ដេចខ្លួនឯងហ្នឹងក៏ជឿយ៉ាងដែរថាវាគ្មានទៅរឿងណាក្បត់ជាតិស្រុកឥឡូវអាណាទៅក្បត់ជាតិមិនកើតបងប្អូនអ៊ំនិយាយហើយនិយាយទៀតស្រុកឥឡូវវាអត់មានអារឿងនឹងទៀតទេពីព្រោះដើម្បីទៅកាន់កាប់ស្រុកហ្នឹងធ្វើអីរឿងនយោបាយក៏ប៉ុន្តែដោយអ៊ំនិយាយចឹងថា
កម្មសខាប្រើពាក្យនឹងឯងវាមិនត្រឹមត្រូវមិនត្រឹមត្រូវនៅត្រង់ថាអាមេរិកមិនដែរទៅធ្វើអញ្ចឹងទេអ៊ំមិនចាំបាច់ទៅសួរនោះក៏ដឹងអញ្ចឹងដែរគឺការបណ្ដោះមតិការបណ្ដោះឲ្យតស៊ូមតិការបណ្ដោះឲ្យចេញមតិការបណ្ដោះអស់នឹងឯងគឺដើម្បីបើកឲ្យសិទ្ធិនៃការបញ្ចេញមតិនឹងនៅក្នុងសង្គមកាន់តែបើកទលាយឡើងទៅចំលោះវាក៏តិចដែរហើយវាបង្ក្រាបនៅអំពើទាំងឡាយណារបស់អ្នកកាន់អំណាចណាដែលនៅតែក្តោបក្តាប់អំណាចគឺមានតែប៉ុណ្ណឹងទេតែប៉ុណ្ណឹងតែក៏ប៉ុន្តែលទ្ធផលត្រូវសម្រេចនៅលើសញ្ញាឆ្នោតសេរីហើយណែសេរីហើយយុត្តិធម៌ពេញទីនោះទេដែលជាអ្នកដែលផ្លាស់ដែលជាហេតុការដែលផ្លាស់ប្ដូរហើយនៅសុខសេរីមែនទែនបើយើងនិយាយពីរឿងថាបើសិនជាផ្លាស់ប្ដូរសុខខ្មែរយើងអានឹងមួយទៀតជាវប្បធម៌របស់សុខខ្មែរយើងវាច្រើនតែថាអ្នកដែលបានទៅកាន់អំណាចហើយនឹងគឺថាចូលចិត្តតែមិនព្រមប្រឡែងតែយ៉ាងហោចណាស់យើងមើលឃើញថាតាំងពីសម្ដេចឪនឹងអញ្ចឹងអានឹងច្បាស់លាស់ហើយមិនអញ្ចឹងណាអត់មានវាមិនអាចប្រកែកការទេណែតាំងពីសម្ដេចឪឡើងរួចទៅហើយពេលនឹងមកប៉ុលពតមិនមែនចង់លែងទេលន់ណល់ក៏វាឃើញអាអ៊ំឃើញអាសញ្ញាអង្កលចំណត់អ្នកបោះចំណត់ធ្វើណែទីនេះធិបតីនោះចូលគ្នាដែរមិនអញ្ចឹងហ៎វាដូចជាវាមានអវបត្រនឹងប៉ុន្តែថាអានឹងដូចថាឆ្លោះគ្នាបន្តិចតួចទេក៏ប៉ុន្តែដល់តែឥឡូវនេះបើយើងទទួលស្គាល់អានឹងទៅលបែងនយោបាយវាជារឿងធម្មតាជួនកាលយើងឈ្នះជួនកាលគេឈ្នះកុំទៅបង្កើតឲ្យមានការណាកុំទៅបង្កើតឲ្យមានការឈឺចាប់នឹងអ៊ំជឿថាយើងជឿវៀងចំលោះបានជាច្រើននៅស្រុកយើងនេះបាទដោយអាឡៃតលវលណែរឿងទៀតទៀតជាច្រើនទៅអត់តានបានងាកមើលសំណេររបស់បងប្អូនជាច្រើនបាទលោកសុនសុនកុកគេសេខ្មែរយើងមិនដាច់ទៅសេ QU ទេណាអានឹងផែលជាតំឡប់មកពីវៀតណាមនេះសុនកុកអីណែលោកណែបេះដូងដែកណៃម៉ាឈុនជាតិហើយនឹងគួងឡាំអរគុណច្រើនហើយណែអឺស្អែកនឹងអ៊ំនឹងអាននៅសំណេររបស់បងប្អូនជាទីស្រឡាញ់នឹងឯងដែលមានអត្ថន័យយ៉ាងខ្លាំងក្លាពាក់ព័ន្ធទៅនឹងដំណើរទម្លាក់សម្ដេចជានុក្នុងឆ្នាំ1970ដែរបាទនេះជានីតិកពិតប្រទេសខ្មាំងសូមឲ្យសុខហើយសុបាយផងបាទ